សហរដ្ឋអាមេរិកប្រកាសអੰគការពីភាសាដើម្បីកិច្ចពងព្រៀងពាណិជ្ជកម្មជាមួយតៃវ៉ាន់កិច្ចពងព្រៀងពាណិជ្ជកម្មដែលអាចកើតឡើងជាយថាហេតុរវាងទីក្រុងវ៉ាស៊ីនតោននឹងទីក្រុងតៃប៉េនិងបកកហានិភ័យធ្វើឲ្យมันស្របចិត្តដល់ប្រទេសចិនដែលតែងចាត់ទុកតៃវ៉ាន់ថាជាខណ្ឌមួយរបស់ខ្លួនលោក Anthony Blinken ប្រមុខអ្នកការទូតសហរដ្ឋអាមេរិកបានប្រកាសការពីថ្ងៃច័ន្ទទី7មិថុនាថាក្នុងពេលมันយូសហរដ្ឋអាមេរិកនឹងចាប់ផ្តើមពិភាក្សាគិច្ចពងព្រៀងពាណិជ្ជកម្មជាមួយតៃវ៉ាន់ លោកអង់តូនីប្លីនខិនបាននិយាយនៅក្នុងអំឡុងកិច្ចប្រជុំសភានៅទីក្រុងវ៉ាស៊ីនតោនដែរថាខ្ញុំដឹងថាយើងមានការពិភាក្សាជាមួយតៃវ៉ាន់ហើយយើងនឹងចាប់ដៅអំពីរឿងនេះក្នុងពេលឆាប់ឆាប់នៅលើទម្រង់ក្របខ័ណ្ឌនៃកិច្ចប្រំពរៀងការពិភាក្សាទាំងនេះគួរតែត្រូវបានចាប់ដើមហើយការពីមុនលោកអង់តូនីប្លីនខិនបានបញ្ជូនអ្នកតំណាងអាមេរិកខាងផ្នែកពាណិជ្ជកម្មលោកស្រីកាតារីនតៃទៅតៃវ៉ាន់ដើម្បីធ្វើសិក្ដីលំអិតអំពីកិច្ចចរចានាពេលអនាគត កិច្ចពលំប្រៀងពាណិជ្ជកម្មរវាងអាមេរិកដែលអាចកើតមានជាយះថាហេណាមួយជាមួយនឹងទីក្រុងតៃប៉េផ្ដាល់ហានិភ័យនឹងធ្វើឲ្យប្រទេសចិនមិនសบายចិត្តដែលប្រទេសចិនចាត់ទុកតៃវ៉ាន់ជាខណ្ឌមួយរបស់ខ្លួននិងគំរាមថាប្រាស្រ័យប្រាក់កម្លាំងយោធាដើម្បីដណ្ដើមយកកោះមកគ្រប់គ្រងវិញនៅក្នុងករណីដែលកោះតៃវ៉ាន់ហ៊ានប្រកាសឯករាជ្យជាផ្លូវការឬក៏មានអន្តរាគមយោធាពីខាងក្រៅចូលមកដែនដីកោះ ទីក្រុងវ៉ាស៊ីនតោនបានកាត់ផ្តាច់តំណែងតំណងការទូតជាមួយទីក្រុងតៃប៉េនៅឆ្នាំ1979ដើម្បីទៅទស្សនកិច្ចទីក្រុងប៉េកាំងជាអ្នកដឹកនាំផ្លូវការតែមួយរបស់ប្រទេសចិនប៉ុន្តែសហរដ្ឋអាមេរិកនៅតែស្ថិតជាសម្ព័ន្ធមិត្តដ៏មានសក្តានុពលបំផុតជាមួយតៃវ៉ាន់និងជាអ្នកគាំទ្រសភាវុឌ្ឍលេចមួយរបស់កាសទីផងដែរលោកអាន់តូនីប្លីនខិនបានអះអាងសារជាថ្មីការពីថ្ងៃចន្ទថា តៃវ៉ាន់ត្រូវតែមានមជ្ឈបាយការីពីខ្លួនលោកអានតូនីប្លីនខិនបានបញ្បន្ថែមថាយើងនៅបន្តគុតគងសសម្ភិរិយដែលមានសារៈសំខាន់ឲ្យដល់តៃវ៉ាន់រហូតដល់នេតិចុងក្រោយលោកអានតូនីប្លីនខិនលើកឡើងដូចនេះដោយបានរំលឹកអំពីការប្រួយបារំដល់ពិតប្រកបតទៅលើប្រធានបទនៃការឈានពៀនមិនឈប់មិនឈររបស់រដ្ឋាភិបាលនៃទីក្រុងប៉េកាំងចិនពូជដែនដីកោះនេះចំណែកនៅលើសមរភូមិនៃโรคឆ្លងកូវីដ -19 គណៈប្រតិភូមួយក្រុមដែលមានព្រឹទ្ធសមាជិកអាមេរិកចំនួន3រូបបានចុះចော့ទឹកដីតៃវ៉ាន់កាលពីថ្ងៃអាទិត្យព្រមទាំងបានប្រកាសថាទីក្រុងវ៉ាសਿੰតោននឹងផ្តល់វ៉ាក់សាំងចំនួន745ម៉ឺនដូសវ៉ាក់សាំងប្រឆាំងកូវីដ -19 មកឲ្យសម្ព័ន្ធមិត្តខ្លួនមួយនេះតៃវ៉ាន់បានចាត់ប្រក័ណ្ឌជិនថាបានរៀបរៀងកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនដើម្បីទទួលបានវ៉ាក់សាំង កោះតៃវ៉ាន់ដែលមានប្រជាជន23.5លាននាក់រហូតមកទល់នឹងពេលនេះតើផ្ទៃតើតួលបានវ៉ាក់សាំង AstraZeneca 726,600ដូសនិងវ៉ាក់សាំង Moderna 150,000ដូសប៉ុណ្ណោះនៅខណៈដែលកោះតៃវ៉ាន់នេះកំពុងប្រឈមនឹងការហក់ឡើងខ្ពស់ភ្លាមភ្លាមនៃវីរុស كورona តៃវ៉ាន់ដាក់ឈ្មោះខ្លួនឯងថាសាធារណរដ្ឋចិនគឺជារដ្ឋមួយនៅអាស៊ីខាងកើតដែលដែនដីរបស់ខ្លួនលាតសន្ធឹងលើកោះធំជាងគេគឺតៃវ៉ាន់ព្រមទាំងកោះដទៃៗទៀតដូចជាខេត្តហ្វូជៀននិងប្រជុំកោះប៉េសកាដា កតៃវ៉ាន់ត្រូវបានគ្រប់គ្រងជាផ្លូវការពីចក្រភពជប៉ុនពីឆ្នាំ1683ដល់ឆ្នាំ1895បន្ទាប់ពីបានប្រកួតតើឲ្យជប៉ុនដោយសន្ធិសញ្ញាស៊ីម៉ូណូសេគីនៅឆ្នាំ1895បន្ទាប់ពីសង្គ្រាមទី1រវាងចិននិងជប៉ុនជប៉ុនបានចាប់ផ្ដើមអភិវឌ្ឍកតៃវ៉ាន់ដោយការស្ថាបនាហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗសំខាន់ៗនៅឆ្នាំ1945បន្ទាប់ពីការបរាជ័យរបស់ជប៉ុននៅសង្គ្រាមលោកលើកទី2 សាធារណរដ្ឋចិនគ្រប់ដណ្ដប់គ្រប់ក្រុងកោះតៃវ៉ាន់នៅឆ្នាំ1949រដ្ឋាភិបាលនៃសាធារណរដ្ឋដែលគ្រប់គ្រងដោយគណៈបកគុំមិងតាំងបានមកតាំងទីនៅលើកោះនេះបន្តពីចាញ់នៅក្នុងសង្គ្រាមស៊ីវិលជាមួយនឹងបកគុំមិនិចិន